អញនោះកូនជាងជាកេនបានចេញមកឡាយវីដេអូថាខ្លួនមិនបានធ្វើមុនអាគុំទេគឺជាការសម្ដែងដើម្បីឲ្យល្បីភេងមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលជាខ្លាំងក្រោយពេលដែលកូនជាងជាកេនបានចេញមកឡាយវីដេអូទៀមទារោគភាពស្អាតស្អំថាខ្លួនមិនបានដាក់មុនអាគុំអ្វីឡើយទាំងនេះសុទ្ធតែជារឿងមិនពិតសម្ដែងឲ្យល្បីដើម្បីផ្ទុះភេកតែប៉ុណ្ណោះគេចាំបានថាកាលពីប៉ុន្មានថ្ងៃមុននេះជាកេននិងបងស្រីយ៉ងចាន់កានីកាបានចេញមកឡាយវីដេអូដោយបញ្ជាក់ថាកូនជាងរបស់ខ្លួនបានដាក់អំពើមុនអាគុំដែលជាចំណែកធ្វើឲ្យប្តីរបស់ខ្លួនលោកសំករណាបានស្លាប់ទាំងវ័យក្មេងនៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយក្នុងនោះជាកេនបានបង្ហាញភស្តុតាងថាកូនជាងរបស់ខ្លួនដែលមានឈ្មោះថាអមៃត្រូវបានគេជួលនៅក្នុងតម្លៃ2500ដុល្លារឲ្យធ្វើអំពើមុនអាគុំនេះប៉ុន្តែយ៉ាងណាមិញថ្មីៗនេះអមៃនិងប្តីបានចេញមកឡាយវីដេអូដោយបានបញ្ជាក់ថាខ្លួនមិនបានធ្វើរឿងទាំងនេះឡើយមូលហេតុដែលខ្លួនបានសារភាពដោយសារតែជាកេននិងប្អូនស្រីបានវាយធ្វើបាបមកលើរូបនាងធ្វើឲ្យនាងភ័យចេះតែសារភាពទៅពេលនេះដែរអមៃនិងស្វាមីបានចេញមកឡាយវីដេអូជាថ្មីម្ដងទៀតដោយបញ្ជាក់ថាខ្ញុំសូមបញ្ចប់ត្រឹមនឹងចុះអ្នកណាសាងអ្វីរមែងនឹងទទួលបានផលនោះហើយកូនជាងរបស់ជាកេននៅតែអះអាងថាខ្លួនមិនបានប្រព្រឹត្តរឿងដាក់មុនអាគមអ្វីទេទាំងនេះសុទ្ធសឹងតែជាការសម្ដែងដើម្បីឲ្យភេកល្បីដើម្បីមុខរបរតែប៉ុណ្ណោះព្រោះមួយរយៈនេះការរកស៊ីរបស់ជាកេនស្ងប់ស្ងាត់ទាំងនេះគឺជាការលើកឡើងរបស់អាមីនិងប្តីនៅក្នុងការឡាយវីដេអូមួយវិញទៀតប្តីរបស់កូនជាងរូបនេះបានបន្តថាបើច្បាស់លាស់ណាស់ឲ្យជាកេននាំយកអ្នកដែលជួលឲ្យដាក់មុនអាគមនិងប្រពន្ធរបស់ខ្លួនទៅប៉ុស្តិ៍ប៉ូលីសសួរនាំឲ្យច្បាស់តែម្ដងទៅប្តីប្រពន្ធរូបនោះបានបន្ថែមថាខ្លួនមកបកស្រាយដើម្បីរកភាពស្អាតស្អំព្រោះរឿងនេះមិនមែនជាការពិតឡើយចាថ្មីទៀតហើយបងប្អូនអាមីដែលជាកូនជាងរបស់ជាកេនបានចេញមុខថាការដើរវីដេអូដាក់មុនអាគមការពីលើកមុននោះគឺជាការសម្ដែងនោះឡើយដើម្បីតាក់ទាញប្រជាប្រិយភាពក៏ដូចជាល្បីភេកតែប៉ុណ្ណោះយើងតាមដានទាំងអស់គ្នាថាតើជាកេននឹងបកស្រាយបែបណាបន្ទាប់ពីកូនជាងលើកឡើងបែបនេះអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតុងនពរមាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា